តសម្រាប់ថ្ងៃនេះផងដែរក៏សូមជម្រាបជូននៅព័ត៌មានខ្លីមួយទៀតក្រោមចំណងជើងថាអត្ថប្រយោជន៍នៃថ្នាំគ្រាប់ពន្យាកំណើតដែលមនុស្សភាគច្រើនមិនដឹងបាទតាមដានទាំងអស់គ្នាបាទទី1វាធ្វើឲ្យរដូវមកមិនទៀងថ្នាំគ្រាប់ពន្យាកំណើតអាចធ្វើឲ្យអរម៉ូនរបស់អ្នកមានតុល្យភាពដូច្នេះវាអាចជួយដោះស្រាយបញ្ហាមករដូវមិនទៀងទាត់ឬការហូរឈាមច្រើនពេកនៅពេលមករដូវបាទទី2វាធ្វើឲ្យការមករដូវមិនឈឺចាប់ប្រហែលជា 31% នៃស្ត្រីដែលប្រើថ្នាំគ្រាប់ពន្យាកំណើតបានបញ្ជាក់ថាការកាត់បន្ថយការឈឺចាប់អំឡុងពេលមករដូវជាមូលហេតុចម្បងមួយដែលធ្វើឲ្យពួកគេបន្តប្រើថ្នាំគ្រាប់ពន្យាកំណើតថ្នាំគ្រាប់ពន្យាកំណើតរារាំងការបញ្ចេញបាទពងអវល់នៅពេលដែលអ្នកមិនបញ្ចេញពងអវល់ស្បូនរបស់អ្នកមិនមានការកន្ត្រាក់ដែលបណ្ដាលឲ្យឈឺចាប់និងរមូលពោះអំឡុងពេលបញ្ចេញពងអវល់នោះទេថ្នាំគ្រាប់ពន្យាកំណើតក៏ជួយកាត់បន្ថយនៅការឈឺចាប់អំឡុងពេលមករដូវផងដែរបាទទី3វាមានបំបត្តិបាត់អរមុនអរម៉ូនការប្រែប្រួលអរម៉ូនគឺជាកត្តាដែលធ្វើឲ្យកើតមុនហេតុនេះហើយទើបអ្នកមានបាទមុនច្រើនបំផុតបាទក្នុងអំឡុងពេលវ័យជំទង់ថ្នាំគ្រាប់ពន្យាកំណើតជួយកាត់បន្ថយបាទប្រែប្រួលអរម៉ូនទាំងនេះដូច្នេះហើយទើបវាអាចជួយទប់ស្កាត់អរបាទមុនអរម៉ូនបានន័យថាក៏ជួយនៅក្នុងការកាត់បន្ថយការកើតមុនផងដែរបាទចំណុចទី4វាកាត់បន្ថយការប្រឈមបាទនឹងជំងឺមហារីកស្បូនថ្នាំគ្រាប់ពន្យាកំណើតមានអត្ថប្រយោជន៍រយៈពេលយូរស្ត្រីដែលប្រើថ្នាំគ្រាប់ពន្យាកំណើតគឺអាចកាត់បន្ថយអត្រាកើតជំងឺមហារីកស្បូនរហូតដល់ 50% បានន័យថាបាទច្រើនមែនទែនពុកម៉ែបងប្អូនបាទពាក់កណ្ដាលឯណោះបាទអត្ថប្រយោជន៍នៃថ្នាំគ្រាប់ពន្យាកំណើតអាចមានរយៈពេលរហូតដល់20ឆ្នាំបន្ទាប់ពីអ្នកចូលប្រើវាបាទចំណុចទី5វិញវាកាត់បន្ថយរោគសញ្ញាមុនពេលបាទមករដូវស្ត្រីជាច្រើនមានរោគសញ្ញាផ្នែករាងកាយឬសតិអារម្មណ៍ក្នុងរយៈពេលបាទប្រហែលសប្តាហ៍ឬប្រហែលថ្ងៃមុនពេលមករដូវពួកគេរោគសញ្ញាទាំងអស់នេះត្រូវបានគេស្គាល់ថាជារោគសញ្ញាមុនពេលមករដូវជាទូទៅរោគសញ្ញាទាំងអស់នេះកើតឡើងដោយសារតែការប្រែប្រួលបាទនៃអរម៉ូនតើអ្នកបានរៀបចំអ្វីបាទនៅថ្ងៃនេះទេហើយតើអ្នកចាប់ផ្ដើមមានអារម្មណ៍ចង់ស្វែងយល់បន្ថែមទៀតទេបាទសម្រាប់ព័ត៌មានប្រចាំសប្ដាហ៍អំពីមនុស្សកបាទកាត់ពីអរម៉ូននិងអត្ថប្រយោជន៍បាទនៃការប្រើថ្នាំព្យាបាលបាទបាទសូមចប់ព័ត៌មានតកតឹងទៅនឹងសុខភាពមនុស្សត្រឹមតែប៉ុណ្ណេះពុកបងប្អូនបាទអរគុណច្រើនផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទពេលទៅរាល់កំហុសឆ្គងទាំងអស់បាទពីសំណាក់ពុកបងប្អូនមកចុងក្រោយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានមកក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទ